ជំរំហ្វឹកហាត់នៅសៀមរាបចង់បង្កើតបរិយាកាសជាក្រុមជុំគ្នាដើម្បីយល់ចិត្តគ្នាដំណើរការបោះជំរំហ្វឹកហាត់របស់កីឡាករជម្រើសជាតិកីឡាវាយកូនបាល់កម្ពុជានៅលើទឹកដីខេត្តសៀមរាបត្រៀមចូលរួមព្រឹត្តិការណ៍ប្រកួតកីឡាវាយកូនបាល់ David Cup Asia Asiania គ្រប់4ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រដើម្បីដណ្ដើមបានកៅអីឡើងទៅកាន់គ្រប់ទី3នាឆ្នាំ2025លោកទេពរដ្ឋិវឌ្ឍអគ្គលេខាធិការសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាបានគូសបញ្ជាក់ថាមូលហេតុដែលសហព័ន្ធសម្រេចបញ្ជូនក្រុមជម្រើសជាតិកីឡាវាយកូនបាល់កម្ពុជាមកបោះជំរំហ្វឹកហាត់នៅខេត្តសៀមរាបរយៈពេល3យប់4ថ្ងៃនេះក៏ព្រោះតែខេត្តសៀមរាបជាកន្លែងដែលស្ងប់ស្ងាត់ទេសភាពស្អាតនិងមានប្រាសាទបុរាណដែលជួយឲ្យចិត្តរបស់ក្រុមជម្រើសជាតិមានពុទ្ធិខិតខំប្រឹងប្រែងហ្វឹកហាត់នឹងបង្កើតបាននៅបរិយាកាសយល់ចិត្តគ្នាចេះរួមសាមគ្គីជាធ្លុងតែមួយគឺការរួបរួមក្រុមចិត្តមួយថ្លើមមួយដណ្ដើមជ័យជំនះជូនកម្ពុជាលោកបានអះអាងទៀតថាបន្ទាប់ពីបោះជំរំហ្វឹកហាត់នៅខេត្តសៀមរាបក្រុមជម្រើសជាតិកីឡាវាយកូនបាល់នឹងបន្តដំណើរទៅចូលរួមការប្រកួតនៅប្រទេសថៃហើយត្រឡប់ពីប្រទេសថៃចូលហ្វឹកហាត់ស្នាក់នៅសណ្ឋាគារ Garden City ក្បែរកីឡដ្ឋានមរតកដីជោរហូតដល់ថ្ងៃប្រកួតតែម្ដងជាមួយនឹងការទទួលធ្វើជាម្ចាស់ផ្ទះជាលើកដំបូងនឹងជាប្រវត្តិសាស្ត្រនេះលោកអគ្គលេខាធិការបានថ្លែងអំណរគុណចំពោះសហព័ន្ធកីឡាល្បុក្កតោនិងសហព័ន្ធកីឡាជាតិមួយចំនួនដែលបានគាំទ្រនៃការទទួលធ្វើជាម្ចាស់ផ្ទះរបស់សហព័ន្ធកីឡាវាយកូនបាល់កម្ពុជាសម្រាប់ព្រឹត្តិការណ៍កីឡាវាយកូនបាល់ Davis Cup ពិភពលោកកីឡាករជម្រើសជាតិកីឡាវាយកូនបាល់កម្ពុជាប៊ុនកេណីបានលើកឡើងថារូបគេពិតជាពេញចិត្តណាស់សម្រាប់ការបោះជំរំហ្វឹកហាត់ជាមួយមិត្តរួមក្រុមនៅលើទឹកដីនៃខេត្តសៀមរាបកេណីរំពឹងថាបោះជំរំហ្វឹកហាត់មួយនេះនឹងធ្វើឲ្យក្រុមទាំងមូលយល់ចិត្តនិងស្រឡាញ់គ្នាជាខ្លាំងហើយកីឡាករវាយកូនបាល់កូនខ្មែរកាត់បារាំងរូបនេះបានបង្ហាញមោទកភាពនិងប្រឹងប្រួតឲ្យអស់ពីលទ្ធភាពដើម្បីដណ្ដើមជ័យជំនះជូនជាតិដោយឡែកជម្រើសជាតិកីឡាវាយកូនបាល់កូនខ្មែរកាត់អាមេរិកម៉ាជូដែលធ្លាប់ប្រកួត David Cup តំណាងកម្ពុជាជាច្រើនលើកនៅអន្តរជាតិបានគូបញ្ជាក់ដែរថាក្នុងនាមជាកូនកាត់ខ្មែរមានសេចក្តីរំភើបជាខ្លាំងដែលបានប្រកួតតំណាងកម្ពុជាប្រកួតនៅលើទឹកដីប្រទេសកម្ពុជាហើយការហ្វឹកហាត់នៅលើទឹកដីខេត្តសៀមរាបនេះគឺពិតជាមានអារម្មណ៍ប្លែកដោយសារតែបរិយាកាសល្អធ្វើឲ្យអារម្មណ៍ចង់ហ្វឹកហាត់តាមរយៈការហ្វឹកហាត់រួមគ្នាជាមួយមិត្តរួមក្រុមនឹងធ្វើឲ្យយើងយល់ចិត្តគ្នាបានកាន់តែល្អហើយនឹងជួយឲ្យពួកយើងសហការគ្នាដណ្ដើមបានជ័យជំនះសម្រាប់ដំណើរបោះជំរំហ្វឹកហាត់នេះលោកទេពរដ្ឋិវឌ្ឍអគ្គលេខាធិការក៏បានដឹកនាំកីឡាករគ្រូបង្វឹកចុះទៅកាន់មន្ទីរពេទ្យកុមារអង្គរនៅក្នុងខេត្តសៀមរាបផ្ដល់ជូនអំណោយសប្បុរសធម៌មួយចំនួនដល់មន្ទីរពេទ្យហើយក៏ចង់បង្ហាញទៅកាន់កីឡាករឲ្យមើលឃើញអំពីសុខភាពថាយើងពិតជាមានសំណាងយើងមានការហ្វឹកហាត់ទើបយើងទទួលបាននូវសុខភាពល្អសូមជម្រាបថាកម្មវិធីបោះជំរំហ្វឹកហាត់របស់ក្រុមជម្រើសជាតិកីឡាវាយកូនបាល់ដែលធ្វើឡើងនៅខេត្តសៀមរាបនេះមានរយៈពេល3យប់4ថ្ងៃដោយថ្ងៃទី1ហ្វឹកហាត់នៅលើទីលានសន្តាគារលើរ៉ូយ៉ាល់និងថ្ងៃទី2ក្រុមជម្រើសជាតិវាយកូនបាល់ដឹកនាំដោយលោកអគ្គលេខាធិការសហព័ន្ធកីឡាវាយកូនបាល់កម្ពុជានិងដឹកនាំក្រុមកីឡាករនិងគ្រូបង្វឹកជិះកង់ពង្រឹងកម្លាំងកាយឆ្ពោះទៅកាន់ប្រាសាទអង្គរវត្តពេលព្រឹកហើយសូមពរជ័យនិងប្រោះព្រំសូមសេចក្តីសុខដើម្បីទទួលបានជោគជ័យនៅក្នុងការប្រកួតរួចពេលរសៀលបន្តការហ្វឹកហាត់បច្ចេកទេសបន្តទៀតស
ប្តាហ៍ទី1នៃការជីកកង់របស់លោកទីវដារ៉ារ៉េតដើម្បីសប្បុរសធម៌ទទួលបានថវិកា78,000ដុល្លារសហរដ្ឋអាមេរិកក្រុមកម្មវិធីជីកកង់ដើម្បីកុមារកម្ពុជាពីប្រទេសកម្ពុជាទៅទ្វីបអឺរ៉ុបដើម្បីរៃអង្គការថវិកាជូនមន្ទីរពេទ្យគុណធបុប្ផានិងមន្ទីរពេទ្យកុមារអង្គរអ្នកនិយមការជីកកង់ផ្សងព្រេងលោកទីវដារ៉ារ៉េតកំពុងតែធ្វើដំណើរឆ្លងកាត់ប្រទេសឡាវដោយបាននិយាយរៀបរាប់នៅលើបណ្ដាញសង្គម Facebook ថាសប្តាហ៍ទី1នៃបេសកកម្មជីកកង់ដើម្បីកុមារកម្ពុជានេះពេលនេះលោកបានធ្វើដំណើរមកដល់ខេត្តសុវណ្ណកេតប្រទេសឡាវនិងនៅសល់ប្រហែលប្រមាណជា450គីឡូម៉ែត្រទៀតលោកនឹងទៅដល់រដ្ឋធានីវៀងចន្ទដោយគិតត្រឹមដំណើររបស់លោកនៅលើទឹកដីឡាវនេះលោកទទួលបានថវិកាសប្បុរសធម៌ប្រមាណ78,000ដុល្លារសហរដ្ឋអាមេរិកដែលនេះគឺជាចំនួនដ៏គួរឲ្យភ្ញាក់ផ្អើលមួយនាំឲ្យលោកមានអារម្មណ៍ត្រេកអរនិងបានថ្លែងអំណរគុណជាខ្លាំងដល់សប្បុរសជនទាំងអស់ដែលបានផ្តល់ជាកម្លាំងចិត្តដោយបានចូលរួមបរិច្ចាគថវិកាមកជួយកុមារកម្ពុជាតាមរយៈការជីកកង់ដើម្បីកុមារកម្ពុជានៅពេលនេះការជីកកង់ពីប្រទេសកម្ពុជាទៅកាន់ទ្វីបអឺរ៉ុបដើម្បីរៃអង្គាសថវិកាជូនមន្ទីរពេទ្យគុណធបុប្ផានិងមន្ទីរពេទ្យកុមារអង្គរគឺជាការជីកកង់លើកដំបូងរបស់លោកទីវដារ៉ារ៉េតទៅកាន់ទ្វីបអឺរ៉ុបក្រោយការជីកកង់ជុំវិញតំបន់អាស៊ីអាគ្នេយ៍កាលពីឆ្នាំ2023កន្លងទៅដោយការជីកកង់រៃអង្គាសថវិការបស់លោកទីវដារ៉ារ៉េតទៅកាន់ទ្វីបអឺរ៉ុបនេះបានចាប់ផ្ដើមកាលពីថ្ងៃទី6ខែមិថុនាឆ្នាំ2024ដោយចេញដំណើរពីមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបនៅវេលាម៉ោង 6:00 នាទីព្រឹកលោកទីវដារ៉ារ៉េតបានប្រាប់ថាលោកនឹងត្រូវចំណាយពេលប្រហែលជា1ឆ្នាំសម្រាប់ការជីកកង់លើកនេះដោយក្រោយពេលចាកចេញពីកម្ពុជាដំណើររបស់លោកត្រូវឆ្លងកាត់មុនគេគឺប្រទេសឡាវរួចបន្តចូលទៅប្រទេសថៃនិងបណ្ដាប្រទេសជាច្រើនទៀតនៅអាស៊ីមុននឹងទៅបញ្ចប់នៅប្រទេសទួរគីដែលជាប្រទេសចុងក្រោយគេនៅអាស៊ីរួចទៅឆ្លងចូលទៅទ្វីបអឺរ៉ុបដែលនៅអឺរ៉ុបនេះហើយលោកនឹងធ្វើដំណើរជាង25ប្រទេសដើម្បីរៃអង្គាសថវិកាជូនមន្ទីរពេទ្យគុណធបុប្ផានិងមន្ទីរពេទ្យកុមារអង្គរតាមគម្រោងឲ្យបាន250,000ដុល្លារសហរដ្ឋអាមេរិកសម្រាប់លោកទីវដារ៉េតនេះគឺជាបេសកកម្មដ៏យូរនិងដ៏សែនឆ្ងាយក្នុងចម្ងាយផ្លូវរហូតដល់ទៅជាង20,000គីឡូម៉ែត្រតែដោយសារលោកជាអ្នកចូលចិត្តធ្វើដំណើរដោយផ្សងព្រេងស្រាប់នឹងជាអ្នកដែលចង់ចូលរួមក្នុងការជួយសង្គ្រោះជីវិតកុមារកម្ពុជាផងនោះលោកក៏បានសម្រេចចិត្តធ្វើរឿងមួយនេះឡើងជាថ្មីម្ដងទៀតក្រោយពីលោកធ្លាប់បានធ្វើម្ដងរួចមកហើយកាលពីពាក់កណ្ដាលឆ្នាំ2023ដោយបានជីកកង់ជុំវិញតំបន់អាស៊ានដែលកាលនោះលោកបានជីកកង់ឆ្លងកាត់ប្រទេសវៀតណាមឡាវថៃមីយ៉ាន់ម៉ាម៉ាឡេស៊ីនិងសិង្ហបុរីដោយប្រើរយៈពេលជាង3ខែលើចម្ងាយផ្លូវ 9,750 គីឡូម៉ែត្ររៃអង្គាសបានថវិកា 56,257 ដុល្លារយកមកជួយដល់មន្ទីរពេទ្យកុមារអង្គរពីនេះខ្ញុំណារ៉ត TV5 Online News